បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅក្នុងកម្មវិធី Karaoke បាទខ្ញុំបាទយុនសុភាពសូមជួយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាសូរិយាអស់ស្រង់គុតបាទហើយតាមរយៈបទនេះផងដែរក៏ជាការសំណពររបស់អ្នកស្រីប៊ុនធឿនដែលគាត់រស់នៅ Charlotte រដ្ឋ North Carolina បាទហើយតាមរយៈបទនេះក៏សូមផ្ញើជូនចំពោះក្រុមគ្រួសាររបស់អ្នកបងក៏ដូចជាទូរទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនានៅក្នុងកម្មវិធី Karaoke នេះផងដែរបាទខ្ញុំបាទសូមអរគុណដូច្នេះសូមអញ្ជើញចូលរួមទស្សនាជាមួយនឹងខ្ញុំបាទដូចតទៅបាទNow.